មន្ទីរពិសោធន៍ផ្នែកជំងឺឆ្លងដែលជំនួយរបស់ប្រទេសបារាំងត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់នៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលមន្ទីរពិសោធន៍នោះមានឈ្មោះ Rodolfo Merrier របស់សាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលដែលជាជំនួយឧបត្ថម្ភរបស់មូលនិធិ Merrier នៅប្រទេសបារាំងមន្ទីរពិសោធន៍នោះត្រូវបានសម្ពោធដាក់ឲ្យដំណើរការប្រើប្រាស់ជាផ្លូវការនៅព្រឹកថ្ងៃទី27មេសាក្រោមអធិបតីភាពរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកវិជ្ជបណ្ឌិតម៉ូប៊ុនហេងនិងឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋបារាំងប្រចាំកម្ពុជាលោក Jean-Claude Pombos សកលវិទ្យាធិការនៃសកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលលោកសាស្ត្រាចារ្យសាផុនវឌ្ឍនៈបានថ្លែងថាមន្ទីរពិសោធន៍ថ្មីនោះរួមមានបន្ទប់ថែរក្សាទុកវត្ថុវិភាគសម្រាប់វិភាគជីវសាស្ត្រនៃគម្រោងស្រាវជ្រាវនានាចំណែកបន្ទប់3ផ្សេងទៀតសម្រាប់សកម្មភាពជីវៈម៉ូលេគុលបច្ចេកទេសវិភាគដែលនឹងជួយពង្រឹងវិសាលភាពក្នុងការស្រាវជ្រាវនិងការជួយផ្តល់សេវាលោកសាស្ត្រាចារ្យបន្តថាក្នុងការជួសជុលឡើងវិញនេះមន្ទីរពិសោធន៍ត្រូវបានបំពាក់នូវប្រព័ន្ធបច្ចេកវិទ្យាទំនើបដែលចំណាយថវិកាប្រហែលប្រមាណ300,000 euro លោកបានបន្ថែមថាចាប់ពីពេលបើកឲ្យដំណើរការដំបូងនៅឆ្នាំ2005មន្ទីរពិសោធន៍ Rodolfo Merrier សម្រេចបានលទ្ធផលសំខាន់ៗជាអាចមានដូចជាការទទួលនិស្សិតចំនួនជាង40នាក់មកធ្វើកម្មសិក្សាលើប្រធានបទស្រាវជ្រាវជាក់លាក់ក្នុងនោះមាននិស្សិតបារាំងចំនួន7នាក់ព្រមទាំងមាននិស្សិត15នាក់ដែលបានបញ្ចប់និក្ខេបបទថ្នាក់ឯកទេសវិជ្ជាជីវសាស្ត្រមន្ទីរពិសោធន៍ Rodolfo Merrier នឹងពង្រីកការស្រាវជ្រាវនៅប្រទេសកម្ពុជានៅគម្រោងក្នុងមន្ទីរពិសោធន៍បន្ថែមពិសេសគឺគម្រោងស្រាវជ្រាវស្ដីពីជំងឺរលាកថ្លើមប្រភេទ B និង C ក្នុងប្រទេសកម្ពុជានិងគម្រោងផ្សេងៗទៀតមាន GIAT ការសិក្សាពីភាពស៊ាំនៃមេរោគទៅនឹងឱសថព្យាបាលជំងឺរបេងឬជំងឺគ្រុនចាញ់ដែលជាបញ្ហាសុខភាពសាធារណៈចម្បងពីរនៅក្នុងប្រទេសកម្ពុជារដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកវិជ្ជបណ្ឌិតម៉ូប៊ុនហេងមានប្រសាសន៍ថាតាមរយៈជំនួយឧបត្ថម្ភពីមូលនិធិ Merrier កម្ពុជាមានមន្ទីរពិសោធន៍មួយនេះហើយដើម្បីដំណើរការបានគឺត្រូវការធនធានមនុស្សអ្នកស្រាវជ្រាវប្រកបដោយសមត្ថភាពដើម្បីធ្វើការស្រាវជ្រាវតាមរយៈមន្ទីរពិសោធន៍នេះលោករដ្ឋមន្ត្រីបានលើកទឹកចិត្តដល់សាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលឲ្យខិតខំប្រឹងប្រែងបន្ថែមទៀតដូចជាត្រូវពង្រឹងសមត្ថភាពធនធានមនុស្សតាមរយៈការផ្តល់ឱកាសដល់មន្ត្រីបុគ្គលិកក្នុងការសិក្សាបន្តរយៈពេលវែងឬខ្លីដើម្បីអាចដកស្រង់បទពិសោធន៍ការងារស្រាវជ្រាវទំនើបៗនៅតាមបណ្ដាប្រទេសជឿនលឿន។